បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរបងប្អូនចង់មកនិយាយតាក់ទងរឿងបងបងគាត់ comment គាត់សួរថាបងនៅខេត្តណាបងក្នុង Facebook មួយ Facebook មកឯងឈ្មោះអីគេអញ្ចឹងណាអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពិធីសាថាខ្ញុំនៅខេត្តណា Facebook ខ្ញុំឈ្មោះអីគេហ្នឹងហើយហើយធ្វើម៉េចបានអត់បាច់ចាំសុំខ្ញុំទេគ្រាន់តែបងប្អូនចុចតាមខ្ញុំទៅគឺវានឹងលោតទៅក្នុង account Facebook របស់ខ្ញុំផ្ទាល់តែម្ដងគឺ Facebook របស់ខ្ញុំគឺអត់ដែរផុសវីដេអូសត្វទេនិយាយបញ្ជាក់នៅក្នុង Facebook គឺអត់ដែរផុសតាក់តងពីសត្វឬក៏និយាយពីសត្វទេមានតែវីដេអូហ្គេមទេហ្នឹងហើយហើយនេះជាកូនមិនក្រិចជីវងបើសិនជាបងប្អូនចង់ដឹងថាខ្ញុំនៅខេត្តណាខ្ញុំនៅខាងខេត្តកំពង់ស្ពឺ Facebook ខ្ញុំឈ្មោះ CHEN ឈ្មោះ Chen Gaming អសងលីហើយបើសិនជាបងប្អូនកំពុងតែមើលបងប្អូនខ្ជិលcomment សួរអីបងប្អូនអាចចុចតាមខ្ញុំបានបើសិនជាយើងកំពុងបើសិនជាបងប្អូនកំពុងតែមើលវីដេអូរបស់ខ្ញុំបងប្អូនចុចពាក្យថាច្រើនទៀតមិនចុចពាក្យថាច្រើនទៀតនេះច្រើនទៀតចឹងទៀតហើយបងប្អូនបើវាចេញចឹងបើវាចេញចាបងប្អូនលើវាលើចេះមកចុចពាក្យថាច្រើនទៀតនេះមកបងប្អូននឹងអូមកឃើញនេះខ្ញុំថតនៅលើ11 Pro ខ្ញុំកាត់តនៅលើកម្មវិធី KineMaster ហើយខ្ញុំជាអ្នកនៅខាងខាងខេត្តកំពង់ស្ពឺបើសិនបើអីយ៉ាងដែរមានលេខទូរស័ព្ទតែលេខស្មាតនេះបាច់ទេទេហើយនេះជាលេខ Facebook របស់ខ្ញុំបងប្អូនខនទៅចុចលើលេខហ្នឹងបាច់ទៅវានឹងលោតទៅចូលទៅក្នុង account Facebook របស់ខ្ញុំនេះឈ្មោះរបស់ខ្ញុំដាក់រូបហ្នឹងនឹងឯងបើសិនជាបងប្អូនតោះគ្នាអញ្ចឹងមកអ្វីមិនថែមអាច comment នៅខាងក្រោមវីដេអូនេះបានបើសិនជាបងប្អូនចង់បានមួនឬក៏បងប្អូនអត់ដឹងថាទិញនៅណាអីនៅណាអីបងប្អូនអាចឆាតមកសួរបានឬក៏អីបានឲ្យខ្ញុំរោមមួនឲ្យក៏បានតែខំតែចង់និយាយថាអត់មាននិយាយអត់មានធ្វើបាបខ្ញុំទេណាអត់មានថាខ្នងដៃបាត់ដៃទេចង់និយាយចឹងមនុស្សមួយចំនួនគាត់ធ្វើបាបខ្ញុំច្រើនមែនតើនិយាយរួមទៅធ្វើបាបត្រង់និយាយថាខ្ញុំស្គាល់គេច្រើនអញ្ចឹងណាបើសិនជាតឡៃអត់ត្រូវគ្នានិយាយតឡៃឲ្យបើតឡៃអត់ត្រូវគ្នាគឺអត់នេះទេគឺអត់រកឲ្យទេចង់និយាយចឹងបើរកទិញមួនមិនថាមួនមិនថាផ្កាស្មៅទេផ្កាស្មៅតាមមួយគីឡូតាម3000ទេបងប្អូនទាំងគ្នាបាទផ្កាស្មៅតាទេអត់មានផ្កាស្មៅលេទេមួយគីឡូ8000ហើយហើយមួនព្រៃព្រៃសតកូនមួយឈាមអីហ្នឹងបងប្អូនចង់បានអីហ្នឹងអាចឆាត់មិនសួរបានព្រោះខ្ញុំស្គាល់គេច្រើនអីចឹងណាហើយបើសិនជាយកទៅមានបញ្ហាអាចផ្ញើមកឲ្យខ្ញុំវិញខ្ញុំអ្នកយកវិញអញ្ចឹងហើយខ្ញុំអ្នកនេះមួយគេវិញអ្នកនិយាយជាមួយគេវិញនឹងអញ្ចឹងវីដេអូនឹងមានតបប៉ុណ្ណឹងបងប្អូនមកជួបគ្នាវីដេអូក្រោយបាយ